លោកជូបៃដិនអំពីវិនិយោគឲ្យហាម៉ាស់ទទួលយកកិច្ចព្រមព្រៀងបទឈប់បាញ់របស់ខ្លួនក្រោយអង្គការសហប្រជាជាតិដាក់ចេញសេចក្តីសម្រេចនៅពេលថ្មីថ្មីនេះប្រធានាធិបតីអាមេរិកលោកជូបៃដិនបានអំពីវិនិយោគឲ្យក្រុមហាម៉ាស់នៃតំបន់ហ្គាហ្សាទទួលយកកិច្ចព្រមព្រៀងបទឈប់បាញ់ដែលអាមេរិកបានគ្រប់គ្រងបន្ទាប់ពីក្រុមប្រឹក្សាអង្គការ UN ទើបនឹងដាក់ចេញសេចក្តីសម្រេចឲ្យផ្អាកការវាយប្រហារលើហ្គាហ្សាប្រពន្ធពិសារព័ត៌មានអាយ៉ាសារ៉ាបានបន្តថានៅក្នុងបណ្ដាញសង្គម X លោកបៃដិនបានបង្ហោះថាហាម៉ាស់និយាយថាខ្លួនចង់បានបົດជប់បាញ់មួយឥឡូវនេះគឺក្រុមហាម៉ាស់មានឱកាសបញ្ជាក់បានហើយថាពួកគេពិតជាត្រូវការបົດជប់បាញ់មែនឬក៏អត់បន្ថែមពីនេះសហរដ្ឋអាមេរិកបានអះអាងថាបົດជប់បាញ់ដែលស្នើឡើងដោយរដ្ឋាភិបាលអ៊ីស្រាអែលគឺកំពុងតែស្ថិតក្រោមការពិចារណាហើយប៉ុន្តែសាធារណជននៅតែសម្ដែងក្តីមិនទិលចំពោះអ៊ីស្រាអែលនៅក្នុងការរក្សានៅកិច្ចព្រមព្រៀងនោះនៅក្នុងពេលទន្ទឹមគ្នានេះតុលាការកាលីហ្វ័រញ៉ាកំពុងតែស្ដាប់បណ្ដឹងសហព័ន្ធដែលក្រុមសកម្មជនចោទប្រកាន់ទៅលោកជូបៃដិននិងរដ្ឋបាលរបស់លោកថាបានខុបខិតជាមួយនឹងអ៊ីស្រាអែលនៅក្នុងបົດអក្រិតប្រឡាយពូជសាសន៍ទៅលើប៉រ៉ាត់ហ្គាហ្សាជុំវិញរឿងនេះក្រុមតុលាការនឹងស្ដាប់បណ្ដឹងពីក្រុមគាំទ្រសិទ្ធិពលរដ្ឋប៉ាឡេស្ទីនដែលអះអាងថាក្រុមរដ្ឋបាលរបស់លោកជូបៃដិនបានគាំទ្រអ៊ីស្រាអែលនិងមិនព្រមរារាំងអ៊ីស្រាអែលចំពោះទង្វើប្រឡាយពូជសាសន៍ទៅលើពលរដ្ឋប៉ាឡេស្ទីនសូមបញ្ជាក់ថាការវាយប្រហាររបស់អ៊ីស្រាអែលប្រមាណខែចុងក្រោយនេះគឺបានបណ្ដាលពលរដ្ឋប៉ាឡេស្ទីនជិត 40,000 នាក់ហើយបាត់បង់ជីវិតហើយការវាយប្រហារចុងក្រោយគឺស្ថិតនៅក្នុងទីក្រុងរ៉ាហ្វានិងជំរំនូសេរ៉ាត់ដែលសម្បូរទៅដោយជនភៀសខ្លួនប៉ាឡេស្ទីនបញ្ជីថ្មីសម្រាប់ឆ្នាំ2024ស្ដីអំពីថ្ងៃបុណ្យឈប់សម្រាកនៅក្នុងមួយឆ្នាំមួយឆ្នាំចេញហើយតើកម្ពុជាឈរនៅលេខរៀងទីប៉ុន្មាននៅក្នុងចំណោមប្រទេសសមាជិកអាស៊ានទាំង10យោងតាមទិន្នន័យដែលចេញផ្សាយដោយគេហទំព័រ Asian Man Portal នៅក្នុងពេលថ្មីថ្មីបានបង្ហាញថាកម្ពុជាគឺជាប្រទេសដែលមានថ្ងៃបុណ្យឈប់សម្រាកច្រើនជាងគេទី2នៅអាស៊ានដែលមានថ្ងៃឈប់សម្រាក22ថ្ងៃនៅក្នុងមួយឆ្នាំគណៈប្រទេសដែលមានថ្ងៃឈប់សម្រាកច្រើនជាងគេបំផុតគឺឥណ្ឌូនេស៊ីដែលមានបុណ្យឈប់សម្រាកសរុបរហូតដល់27ថ្ងៃនៅក្នុងមួយឆ្នាំសម្រាប់ប្រទេសឈូននៅលេខរៀងទី3គឺមីយ៉ាន់ម៉ាមានថ្ងៃបុណ្យឈប់សម្រាក19ថ្ងៃហើយទី4គឺហ្វីលីពីនមានថ្ងៃបុណ្យឈប់សម្រាករហូតដល់18ថ្ងៃទី5គឺថៃមានថ្ងៃបុណ្យឈប់សម្រាករហូតដល់18ថ្ងៃដូចគ្នាទី6គឺប្រ៊ុយណេមានថ្ងៃបុណ្យឈប់សម្រាករហូតដល់16ថ្ងៃទី7គឺម៉ាឡេស៊ីមានថ្ងៃបុណ្យឈប់សម្រាករហូតដល់16ថ្ងៃដូចគ្នាទី8គឺវៀតណាមមានថ្ងៃបុណ្យឈប់សម្រាក15ថ្ងៃទី9គឺសិង្ហបុរីមានថ្ងៃបុណ្យឈប់សម្រាកសរុប11ថ្ងៃទី10គឺប្រទេសឡាវមានថ្ងៃបុណ្យឈប់សម្រាកត្រឹមតែ9ថ្ងៃតែប៉ុណ្ណោះនៅក្នុងមួយឆ្នាំដីស្រមៃដែលមនុស្សជាតិចង់ឃើញបានខ្លាយជាការពិតហើយនៅពេលនេះឥឡូវក្រុមហ៊ុន Toyota បានបញ្ចេញរថយន្តមួយបាំងកន្លះ Toyota Hilux Pickup ដើរដោយ Hydrogen ដែលជំរុញដោយធម្មពលទឹកមកបើកសាឡបងហើយនៅចក្រភពអង់គ្លេសបន្ទាប់ពីផលិតរថយន្តប្រភេទនេះដើម្បីជាគំរូបានចំនួន10គ្រឿងការសាឡបងនេះដែលអាចនិយាយបានថាគឺជាដំណាក់កាលចុងក្រោយនោះគឺលេចរូបរាងឡើងបន្ទាប់ពីមានព្រឹត្តិការណ៍ដាក់បង្ហាញនៅក្នុងខែកញ្ញាឆ្នាំ2023ដោយក្រុមហ៊ុន Toyota និងដៃគូសហការរបស់ខ្លួនរហូតទទួលបានការគាំទ្រផ្នែកមូលធិដោយរដ្ឋាភិបាលចក្រភពអង់គ្លេសផ្ទាល់តែម្ដងរថយន្ត Pickup Hilux Hydrogen ជំរុញដោយធម្មពលទឹកគំរូទាំង10គ្រឿងត្រូវបានផលិតនៅរោងចក្រ Bonaston នៅក្នុងទីក្រុង De Bazer ដោយនៅក្នុងនោះរថយន្តចំនួន5គ្រឿងកំពុងតែឆ្លងកាត់ការធ្វើតេស្តយ៉ាងម៉ត់ចត់ដើម្បីវិដំឡៃសុវត្ថិភាពប្រព័ន្ធដំណើរការនិងភាពធន់របស់វាហើយរថយន្តទាំង5គ្រឿងផ្សេងទៀតក៏កំពុងតែត្រូវបានប្រើប្រាស់តែម្ដងសម្រាប់ការបង្ហាញដល់អតិថិជននិងប្រព័ន្ធផ្សព្វផ្សាយហើយនៅក្នុងព្រឹត្តិការណ៍កីឡាអូឡាំពិកនិងប៉ារ៉ាអូឡាំពិកដែលនឹងមកដល់នៅក្នុងទីក្រុងប៉ារីសរដូវក្តៅនេះក៏នឹងមានការបង្ហាញដែរអ្វីត្បិតមិនប្រើសាំងប៉ុន្តែ
Toyota Hilux Pickup Hydrogen នេះអាចបើកបរបានចម្ងាយរហូតដល់600គីឡូម៉ែត្របន្ទាប់ពីបញ្ចូលកោសិកាឥន្ធនៈពេញដោយសារតែវាមានបំពាក់ទៅដោយធុង Hydrogen ចំនួន3ដោយនៅក្នុងនោះក្នុងមួយធុងមួយធុងគឺអាចផ្ទុក Hydrogen បាន 2.6 គីឡូក្រាមកោសិកាឥន្ធនៈ Hydrogen មិនបង្កើតការបំភាយឧស្ម័នដែលបង្កគ្រោះថ្នាក់ទៅដល់សុខភាពតាមបំពង់ស៊ីម៉ាំងនោះឡើយព្រោះអនុផលតែមួយគត់ដែលធ្វើឲ្យរថយន្តនេះដំណើរការគឺទឹកតែម្ដងក្រៅពីរថយន្ត Pick up Toyota Hilux Hydrogen ក្រុមហ៊ុន Toyota សមិទ្ធផលសម្រាប់ដ៏អស្ចារ្យមួយទៀតគឺស៊េរី Toyota Mireal ដែលដើរដល់ធម្មពលទឹកផងដែរបច្ចុប្បន្នរថយន្ត Hydrogen មួយប្រភេទនេះកំពុងតែអង្រួននៅលើទីផ្សាររថយន្តហើយដោយវាមានតម្លៃជាង82,000ដុល្លារអាមេរិកនឹងអាចបើកបរនៅក្នុងចម្ងាយ644គីឡូម៉ែត្របន្ទាប់ពីបញ្ចូលកោសិកាឥន្ធនៈ Hydrogen ពេញធុងសូមបញ្ជាក់ថាឥន្ធនៈ Hydrogen ដែលកំពុងតែវិវត្តខ្លួនទៅមុខជាបណ្ដាបណ្ដាគឺគេលក់ជាគីឡូហើយតែយ៉ាងនេះគឺចប់ហើយការសិក្សាថ្មីបានបង្ហាញថាក្នុងមនុស្សម្នាក់ទទួលទានជ័រផ្លាស្ទិកចូលទៅក្នុងខ្លួនយ៉ាងតិចប៉ុនកាត ATM នៅក្នុងមួយសប្តាហ៍ហើយសូម្បីតែក្នុងមេជីវិតក៏រកឃើញមានភាគល្អិតជ័រផ្លាស្ទិកតូចៗដែរវាគឺជាកត្តាមួយដែលជួយរួមចំណែកធ្វើអត្រាកំណើតពិភពលោកចេះតែថយចុះពីមួយឆ្នាំទៅមួយឆ្នាំនៅក្នុងការសិក្សាដែលត្រូវបានចេញផ្សាយនៅក្នុងនីតិនប្បវត្តិ Science of Total Environment ក្រុមអ្នកស្រាវជ្រាវសុខភាពសាធារណៈមួយក្រុមដែលមានទំនាក់ទំនងជាមួយនឹងស្ថាប័នជាច្រើននៅក្នុងប្រទេសចិនបានរកឃើញភាគល្អិតផ្លាស្ទិកតូចៗដែលភ្នែកមើលមិនឃើញនៅក្នុងរាល់សំណាក់មេជីវិតដែលពួកគេបានយកពីមនុស្សប្រុសចំនួន36អ្នកយកមកធ្វើតេស្តការស្រាវជ្រាវពីមុនបានបង្ហាញថាមីក្រូផ្លាស្ទិកឬក៏ភាគល្អិតជ័រគឺមានស្ទើរតែគ្រប់ទីកន្លែងសូម្បីតែនៅលើកំពូលភ្នំកោះដាច់ស្រយាលនៅក្នុងបរិយាកាសនិងសូម្បីតែក្នុងបាតមហាសមុទ្រដ៏ជ្រៅក៏មានដែរហើយភាគល្អិតផ្លាស្ទិកនេះត្រូវបានរកឃើញនៅក្នុងគ្រប់សរីរាង្គទាំងអស់របស់មនុស្សផងដែរសម្រាប់នៅក្នុងរបបកំហើញថ្មីខាងលើអ្នកវិទ្យាសាស្ត្របានរកឃើញថាក្នុងមួយសប្តាហ៍មនុស្សគ្រប់រូបទទួលទានផ្លាស្ទិកជាមធ្យមនៅក្នុងបរិមាណស្មើទៅនឹងប្រហែលកាតឥណទានមួយឯណោះអ្នកស្រាវជ្រាវទាំងនេះបានកត់សម្គាល់ថាផ្លាស្ទិកអាចចូលទៅក្នុងខ្លួនមនុស្សបានច្រើនវិធីដូចជាតាមរយៈការផឹកទឹកពីដបទឹកការដកដង្ហើមយកភាគល្អិតតាមខ្យល់ការញ៉ាំអាហារក្តៅដែលក្នុងផ្លាស្ទិកឬក៏ថង់ផ្លាស្ទិកជាដើមហើយពួកគេក៏បានសង្ស័យថាវាគឺជាកត្តាដែលនាំឲ្យអត្រាកំណើតពិភពលោកធ្លាក់ចុះផងដែរគឺសម្រាប់ជ្រើសរើសបរិសុទ្ធដែលមានសុខភាពល្អចំនួន36នាក់ដែលរស់នៅក្នុងទីក្រុងយេណិននៃភាគខាងកើតប្រទេសចិនប៉ុន្តែมันបានធ្វើការនៅក្នុងឧស្សាហកម្មផ្លាស្ទិកទេដើម្បីយកមេជីវិតពួកគេទាំងនោះធ្វើតេស្តដោយជាក់ស្ដែងគឺពិតជារកឃើញថាមានភាគល្អិតផ្លាស្ទិកប៉ូលីវីណេក្លរ៉ៃនៅក្នុងមេជីវិតនៃបរិសុទ្ធទាំង36អ្នកនោះក៏ពិតមែនការរកឃើញនេះអាចធ្វើឲ្យក្រុមអ្នកស្រាវជ្រាវទាញការសន្និដ្ឋានបានថាជ័រផ្លាស្ទិកគឺពិតជាបានចូលរួមចំណែកដ៏សំខាន់នៅក្នុងការរំខានដល់សុខភាពបន្តពូជពិតមែនខ្ញុំបាទដាក់ប្រធានបទរបស់យើងថាមិនយូរទៀតទេចុងឆ្នាំ2024ដើមឆ្នាំ2025យើងនឹងបានឃើញសង្គ្រាមលើអាកាសក្រៀមប្រយុទ្ធគ្នាលើអាកាសនៅសមរភូមិអ៊ុយក្រែនដោយសារអីដោយសារឥឡូវហ្នឹងលោកខាងលិចបញ្ជូនហ្នឹងអាមេរ៉ា 2.5 របស់បារាំងហ្នឹងឮថាប្រហែលជា30គ្រឿងមកត្រង់ឲ្យអ F16 100ស្ដើងហើយ F16 100ស្ដើងបើមេរ៉ា30ទៀត140 150ហើយហោក្នុងនោះមានលីផេនរបស់ SUEZហើយនឹងអាសាប340របស់ SUEZ ទៅទៀតនេះទេណាបាទសុទ្ធតែយន្តហោះចម្បាំងសារីថ្មីទាំងអស់អូខេ F16 ហ្នឹង F6 ហ្នឹងអានឹងវាសារីវាក្រោយពួក F
F-35 អីរបស់អាមេរិកហ្នឹងវាអូខេអានឹងយើងទទួលស្គាល់កំតែបច្ចេកវិទ្យារបស់វាទំនើប